بسم الله الرحمن الرحيم الحمد لله الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته بومو إسلام تقوح جيتي سرلين جيغ دن هاي تا ساسنا إسلام ដល់អល់ឡោះស៊ុបហានតាឡាបានជ្រើសរើសឲ្យអ្នកដែលមានជំនឿក្នុងការប្រតិបត្តិយកនោះគឺទ្រង់បានលើកតម្កើងស្ត្រីភេទនៅក្នុងសាសនាអ៊ីស្លាមប្រសិនបើយើងក្រឡេកមើលអំពីអតីតកាលយើងឃើញថាពពួកមូស្រីគីនអារ៉ាប់គឺមិនបានយកចិត្តទុកដាក់នឹងឲ្យតម្លៃទៅលើស្ត្រីនៅក្នុងសហគមន៍របស់ពួកគេទេប៉ុន្តែក្រោយពីនបីយើងមូហាំម៉ាត់សាសឡាមត្រូវបានអល់ឡោះតែងតាំងជ្រើសរើសទ្រង់ជ្រើសរើសលោកជាព្យាករីជារ៉ាសូលរបស់អល់ឡោះជាម្ចាស់ចុងក្រោយមកក៏អល់ឡោះបានដាក់ច្បាប់នៅក្នុងសាសនាអ៊ីស្លាមសម័យនបីយើងមូហាំម៉ាត់សាសឡាមគឺផ្ដល់នូវការលើកតម្កើងដល់ស្ត្រីភេទដោយបរោះផងដែរហើយដែលជាពិសេសគឺមានកន្លែងខ្លះស្ត្រីភេទត្រូវបានអល់ឡោះជាម្ចាស់ឲ្យយកចិត្តទុកដាក់ជាងបរោះភេទទៅទៀតនៅក្នុងណាសិហាត់របស់ខ្ញុំនៅពេលនេះខ្ញុំសូមលើកយកអំពីទួនាទីរបស់ស្ត្រីនៅក្នុងសហគមន៍របស់អ៊ីស្លាមចំណុចទី1ដែលយើងចង់បង្ហាញប្រាប់អំពីអត្តមភាពរបស់ស្ត្រីភេទអ្នកស្ត្រីភេទជាអ្នកមូស្លីមនេះក៏អល់ឡោះបានលើកតម្កើងពួកគេជាច្រើនចំណុចដែលក្នុងនោះអល់ឡោះស៊ុបហានតាឡាបានលើកតម្កើងដោយចាត់ទុកថាស្ត្រីភេទគឺជាមេដានៃអ្វីៗទាំងអស់ដោយដែលអល់ឡោះជាម្ចាស់បានផ្ដែផ្ដាំទៅលើមនុស្សលោកជាពិសេសអ្នកដែលមានជំនឿឲ្យយកចិត្តទុកដាក់ជាមួយនឹងមាតាបិតារបស់ខ្លួនដែលជាស្ត្រីភេទអល់ឡោះទ្រង់បានមានបន្ទូលថាប៊ីស្មិលឡាហ៍រ៉ាហ្មានឺរ៉ាហ៊ីមវ៉ាវ៉ស្សៃណាលអ៊ីនសានាប៊ីវ៉ាលីដៃហាមលាតហ៊ូអ៊ុមមូហ៊ូវ៉ាហ្នានអាឡាវ៉ាហ៍វ៉ាហ្វីសាលូហ៊ូហ្វីអាមៃអានីស្គូរលីវ៉ាលីវ៉ាលីដៃកៃឡៃយ៉ាលម៉ាស៊ីរមានន័យថាយើងក៏អល់ឡោះបានផ្ដាយផ្ដាំមនុស្សលោកឲ្យសាងអំពើល្អចំពោះឪពុកម្ដាយរបស់ពួកគេដោយសារម្ដាយរបស់ពួកគេគឺជាអ្នកដែលពោពោះខ្លួនគេដោយលំបាកស្ទួនលើការលំបាកហើយនៅពេលដែលសម្រាលរួចគឺម្ដាយរបស់គេបានបំបៅដោះពួកគេគឺរយៈពេល2ឆ្នាំដូច្នេះចូលមនុស្សលោកចូលអ្នកសម្ដែងការអរគុណមកចំពោះយើងហើយបន្តមកគឺអ្នកចេះចេះសម្ដែងការអរគុណចំពោះឪពុកម្ដាយរបស់អ្នកអ៊ីឡៃយ៉ាលម៉ាស៊ីរហើយអ្នកត្រូវដឹងថាកន្លែងដែលពួកអ្នកត្រូវវិលចុងក្រោយបំផុតនោះគឺទៅរកយើងគឺអល់ឡោះជាម្ចាស់អ្នកឯងជាងនៅក្នុងចំណុចនេះក៏អល់ឡោះស៊ុបហានតាឡាបានផ្ដែផ្ដាំមនុស្សឲ្យយកចិត្តទុកដាក់ចំពោះឪពុកម្ដាយរបស់ខ្លួនគឺសំដៅទៅលើអ្នកដែលមានគុណគឺម្ដាយនេះឯងដែលលំបាកបំផុតនៅក្នុងការពោពោះហើយនឹងការបំបើថែរក្សាកូនរបស់ខ្លួនចំណុចទី2បង្ហាញអំពីអត្តមភាពរបស់ស្ត្រីដែលស្លាប់មកលើកដំកើង
គឺអល់ឡោះហ៊ូសុបហានតាឡាបានចាត់ទុកស្ត្រីនិងបុរសគឺមានលក្ខណៈជាអ្នកទទួលខុសត្រូវចំពោះមុខច្បាប់អល់ឡោះជាម្ចាស់ស្មើគ្នាផលកម្មដែលសាងគឺទទួលបានផលដូចគ្នាហើយចំពោះមុខច្បាប់អល់ឡោះដែលសាងបាបកម្មគឺទទួលនូវបាបកម្មដូចគ្នាចឹងចំណុចនេះគឺអល់ឡោះជាម្ចាស់បានឲ្យតម្លៃទៅលើស្ត្រីភេទខុសពីសម័យពពុះមុស្រីគីនអារ៉ាប់យើងឃើញថាសម័យនោះគឺជាសម័យដែលមាក់ងាយទៅលើស្ត្រីភេទរ៉ាស៊ូលុល្លាហ៊ីសុលឡាហ៍សាឡាមបានបញ្ជាក់អំពីទូនាទីឬក៏ភាពស្មើគ្នារបស់ស្ត្រីជាមួយនឹងបុរសនៅក្នុងប្រសាសន៍របស់លោកថាអ៊ីនណាមានីសាអ៊ូសកាអ៊ីកូរីយ៉ាមានន័យថាស្ត្រីភេទគឺជាពោះមួយជាមួយនឹងបុរសសំដៅទៅលើភាពលទ្ធភាពខ្លាំងពូកែនិងទូនាទីរបស់គាត់គឺស្មើគ្នាជាមួយនឹងបុរសភេទចំណុចទី3បង្ហាញអំពីឧត្តមភាពរបស់ស្ត្រីដែរនោះក៏អល់ឡោះស៊ុបហានតាឡាបានដកយកនៅកតាបកិច្ចមួយដែលខុសពីបរោះគឺការសម្រេចយ៉ាងបរិយាមាការសលារួមអញ្ចឹងស្ត្រីភេទមិនត្រូវបានច្បាប់កំណត់ឲ្យគាត់សម្រេចយ៉ាងបរិយាមាដោយបរោះទេក្នុងពេលដែលបរោះគឺជាកតាបកិច្ចដែលគាត់ត្រូវតែទៅចូលរួមសម្រេចយ៉ាងបរិយាមាតាមមជ្ឈិតឬក៏តាមកន្លែងដែលរៀបចំសម្រាប់សម្រេចយ៉ាងរួមដោយឡែកស្ត្រីត្រូវបានអល់ឡោះជាម្ចាស់អនុគ្រោះដោយសារគាត់មានការងារច្រើននៅក្នុងផ្ទះរបស់គាត់គាត់ត្រូវការថែរក្សាផ្ទះគាត់ត្រូវការថែរក្សាកូនចៅរបស់គាត់ជាងគាត់មានការរវល់ច្រើនអញ្ចឹងកន្លែងនេះហើយដែលអល់ឡោះជាម្ចាស់បានលើកតម្កើងដោយមិនដាក់ជាកាតព្វកិច្ចសម្រាប់ពួកគាត់ទេចំណុចទី4ដែលបង្ហាញអំពីឧត្តមភាពឬក៏ការលើកតម្កើងទៅលើស្ត្រីភេទផងដែរនោះគឺសាសនាអ៊ីស្លាមបានយកចិត្តទុកដាក់តាំងពីក្មេងមានន័យថាតាំងពីស្ត្រីក្មេងស្រីនៅតូចគឺសាសនាអ៊ីស្លាមឲ្យយកចិត្តទុកដាក់ហើយនឹងផ្ដល់តម្លៃសម្រាប់ឪពុកម្ដាយរបស់ពួកគេផងដែរដោយយោងទៅតាមហាឌីសមួយដែលនាំមកដោយស្ទីអាសះរ៉ាឌីយ៉ាឡោះវ៉ានហាដែលជាគ្រួសាររបស់នប៊ីយើងមូហាម៉ាឌុនសុលសាឡាមគាត់បាននិយាយប្រាប់នប៊ីយើងគាត់ថានៅថ្ងៃមួយគឺមានស្ត្រីម្នាក់គឺគាត់បានមកជួបគាត់ស្ទីអាសះហើយស្ត្រីដែលបានមកជួបគាត់នេះគឺគាត់មកជាមួយនឹងកូនស្រី2នាក់របស់គាត់ហើយបំណងដែលគាត់មកជួបស្ទីអាសះនេះគឺបំណងដើម្បីសុំរេសគីព្រោះគាត់ខ្វះខាតលំមាក់ក្នុងការគ្រប់គ្រងកូនរបស់គាត់ពេលនោះស្ទីអាសះបាននិយាយថាខ្ញុំគ្មានអ្វីសោះប៉ុន្តែខ្ញុំមានផ្លែលម៉ើតែមួយក្របគត់ហើយខ្ញុំក៏បានផ្ដល់ផ្លែលម៉ើមួយក្របនេះឲ្យទៅស្ត្រីនោះទៅហើយស្ត្រីនោះក៏បានហែកលម៉ើនេះមួយក្របនេះជា2ចំណែកហុចឲ្យកូនស្រីរបស់គាត់មួយចំណិតម្នាក់បន្ទាប់មកគាត់ក៏ក្រោកឡើងហើយដើរចេញទៅពេលដែលគាត់ដើរចេញផុតនេះនប៊ីយើងមូហាម៉ាត់សាឡាមក៏ចូលមកហើយស្ទីអេសះក៏បាននិយាយរឿងនឹងប្រាប់នប៊ីយើងមូហាម៉ាត់ទុនសុលឡាហ៍សាឡាមនប៊ីបានមានប្រសាសន៍ថាម៉ានីបតាឡាមីនាល់បណាទីប៊ីស៊ៃអ៊ីនហ្វអះសានអ៊ីឡៃហ៊ីនគុណណាលហូស៊ីតរ៉ាន់មីនាណារវ៉ាហ៊ូប៊ូខារីមានន័យថាបុគ្គលណាហើយដែលត្រូវបានអល់ឡោះសាក់ល្បងតាមរយៈគាត់មានកូនស្រីជាច្រើនឬក៏កូនស្រី2 3អ្នកឡើងទៅហើយគាត់ខ្វះជីវភាពប៉ុន្តែឪពុកម្ដាយប្រឹងប្រែងថែរក្សាក្មេងៗជាកូនរបស់គាត់ប្រឹងប្រែងដើម្បីឲ្យពួកគេបានល្អគ្រប់គង់តាមលទ្ធភាពទោះបីជាខ្វះខាតយ៉ាងណាក៏ប្រឹងប្រែង
អញ្ចឹងផលដែលទទួលបានគឺកូនស្រីទាំងអស់នោះនឹងក្លាយទៅជារនាំងបាំងភ្លើងនរកើសម្រាប់បុគ្គលដែលប្រឹងប្រែងយកចិត្តដាក់ជាមួយនឹងកូនស្រីរបស់គាត់ទោះបីក្នុងលំបាកយ៉ាងណាក៏ដោយដូច្នេះចំណុចនេះបង្ហាញប្រាប់ថាអល់ឡោះឲ្យតម្លៃទៅលើក្មេងស្រីសូម្បីតាំងពីតូចក៏ដោយឲ្យតម្លៃដើម្បីជាជំនួយដល់ឪពុកម្ដាយរបស់ខ្លួនសម្រាប់ពេលដែលត្រូវការគឺថ្ងៃគិយាម៉ាត់ឲ្យតែក្រុមគ្រួសារនោះឬក៏ឪពុកម្ដាយនោះប្រឹងប្រែងថែរក្សាកូនរបស់ខ្លួនតាមលទ្ធភាពដែលខ្លួនអាចធ្វើទៅបានដូច្នេះចំណុចនេះមានន័យថាមិនមែនមានន័យថាកូនច្រើនកូនស្រីច្រើនដែលនាំឲ្យលំបាកនោះទេវាខុសពីទស្សនៈរបស់ពពួកមុស្លីមអារ៉ាប់សម័យនប៊ីយើងមុនកើតជារ៉ាសូលនេះយើងធ្លាប់ដឹងហើយថាប្រវត្តិរបស់ពពួកមុស្លីមអារ៉ាប់នេះគាត់មិនឲ្យតម្លៃទៅលើកូនស្រីទេពីព្រោះពួកគាត់យល់ឃើញថាកូនស្រីមិនអាចមានលទ្ធភាពក្នុងការរកជីវភាពក្នុងការលើកស្ទួយជីវភាពបានដោយសារកម្លាំងខ្សោយហើយក៏មិនអាចតទល់ជាមួយស្ត្រីបានដោយសារគាត់គ្មានកម្លាំងដូចក្មេងប្រុសដូចកូនប្រុសទេអញ្ចឹងសូម្បីតែមរតកក៏មិនផ្ដល់ឲ្យដែរឲ្យតែកូនប្រុសរហូតដល់កូនស្រីរបស់ពួកគាត់ពេលខ្លះគាត់យកទៅសម្លាប់ទាំងរស់ក៏មានដែរសាច់រឿងដោយឧម៉ាត់មានខុសតបដែលគាត់បាននិយាយសម្រាប់គ្រួសារឬក៏សម្រាប់ខ្លួនគាត់ផ្ទាល់ដែលគាត់បានធ្វើខុសនៅពេលដែលគាត់នៅជាពួកយេហេលីយ៉ាសម័យពួកមូស្រីគីនកូរ៉ាស់ដែលមុនកាលមុននប៊ីយើងមូហាំម៉ាត់សាឡាមកាជារ៉ាសូលអញ្ចឹងពេលដែលឧម៉ាត់មានខុសតបចូលកាន់សាសនាអ៊ីស្លាមថ្ងៃមួយគឺគាត់ពេលខ្លះក៏គាត់ហូរទឹកភ្នែកហើយពេលខ្លះក៏គាត់សើចសប្បាយញញឹមចឹងពេលដែលសាហាបសួរថាហេតុអីបានជាឧម៉ាត់ពេលខ្លះហូរទឹកភ្នែកគឺគាត់រំលឹកអំពីភាពល្ងងខ្លៅរបស់គាត់ដែលគាត់យកកូនស្រីរបស់គាត់ទៅកក់កប់ទាំងរស់តែម្ដងនេះគឺជារឿងពិតដែលកើតឡើងចឹងសាសនាអ៊ីស្លាមនៅពេលដែលអល់ឡោះបានតែងតាំងមូហាម៉ាត់ជារ៉ាសូលនេះគឺអល់ឡោះបានលើកស្ទួយស្ត្រីគឺមានភាពស្មើគ្នាទាំងទទួលមរតកទទួលបានទាំងការរស់រានមានជីវិតនិងតម្លៃស្មើគ្នាចំពោះមុខច្បាប់ដោយអ្វីដែលនៅពីយើងមូហាម៉ាត់សាឡាមបានបញ្ជាក់ប្រាប់ចំណុចមួយទៀតដែលបង្ហាញអំពីឧត្តមភាពរបស់ស្ត្រីផងដែរនោះគឺអល់ឡោះស៊ុបហានតាឡាបណ្ដាក់កាតព្វកិច្ចលើស្ត្រីភេទក្នុងការតស៊ូជាមួយស្ត្រីដោយបរោះទេមិនមែនជាកាតព្វកិច្ចប៉ុន្តែគាត់អាចចូលរួមតាមលទ្ធភាពព្រោះដោយសារអីដោយសារគាត់មានកម្លាំងទុនខ្សោយហើយវាមានការលំបាកសម្រាប់គាត់ពីព្រោះធម្មតាស្ត្រីភេទគឺត្រូវការថែរក្សាផ្ទះសម្បែងត្រូវរក្សាកូនចៅហើយពេលខ្លះគឺកម្លាំងគាត់ទុនខ្សោយមិនអាចដូចបរិះទេហើយពេលខ្លះក៏គាត់មានជំងឺប្រចាំខែរបស់គាត់គឺមានឈាមរដូវចំណុចទី6ដែលបង្ហាញអំពីការលើកស្ទួយរបស់អ៊ីស្លាមទៅលើស្ត្រីភេទផងដែរនោះគឺអល់ឡោះបានកំណត់ច្បាប់ទៅលើការថែរក្សាកិត្តិយសរបស់ស្ត្រីជាងបរិះជាបុគ្គលណាហើយដែលប៉ះពាល់ទៅលើកិត្តិយសរបស់ស្ត្រីតាមរយៈការចោទប្រកាន់ដែលគ្មានភ័ស្តុតាងគឺត្រូវបានច្បាប់កំណត់ដោយដាក់ទណ្ឌកម្មដូចដែលអល់ឡោះបញ្ជាក់នៅក្នុងគម្ពីរអល់កូរ៉ានគឺបុគ្គលណាហើយដែលចោទប្រកាន់ទៅលើស្ត្រីភេទហើយគ្មានភ័ស្តុតាងគឺត្រូវវាយ80រំពាត់តែម្ដងហើយគេមិនទទួលយកសាក្សីពីបុគ្គលនោះទៀតដែរបុគ្គលដែលចោទប្រកាន់ទៅលើស្ត្រីភេទដោយមានភ័ស្តុតាងនេះចំណុចមួយទៀតដែលបង្ហាញអំពី
ឧត្តមភាពរបស់ស្ត្រីនៅពេលដែលនបីយើងខ្លាយជារ៉ូសូលនាំមកនៅសាសនាចុងក្រោយសាសនាអ៊ីស្លាមដែលដឹកនាំមកដោយនបីយើងដែលជានបីចុងក្រោយនេះគឺអល់ឡោះបានកំណត់មរតកទៅលើស្ត្រីមានសិទ្ធិទទួលពីឪពុកម្ដាយរបស់ពួកគេមានសិទ្ធិទទួលពីប្រិយរបស់គេមានសិទ្ធិទទួលពីកូនពីពោះមួយប្រុសវាខុសពីការពពុះមូស្រីគីនអារ៉ាប់ដែលស្ត្រីភេទគឺមិនត្រូវបានកំណត់ឲ្យទទួលមរតកទេទោះស្ទុបបីជាពីម្ដាយឬគឺពីប្ដីរបស់ពួកគេក៏ដោយនេះគឺជាភាពបំពានទៅលើសិទ្ធិរបស់ស្ត្រីខុសពីអ្វីដែលអ៊ីស្លាមដែលអល់ឡោះជាម្ចាស់បានកំណត់ច្បាប់ទៅលើស្ត្រីគឺទទួលបាននូវភាពមរតកស្មើគ្នាមានទទួលមរតកដូចបរិសុទ្ធដែរប៉ុន្តែច្បាប់កំណត់ថាត្រឹមកម្រិតណាពាក់កណ្ដាលមនុស្សប្រុសឬក៏ប៉ិនកម្រិតណានឹងអាស្រ័យទៅលើច្បាប់ប៉ុន្តែត្រង់ថាมันបានទទួលគឺมันមានទេគឺចាំបាច់ត្រូវតែបានពីម្ដាយរបស់គេពីប្រៃរបស់គេឲ្យតែគ្រប់លក្ខខណ្ឌដែលអាចច្បាប់អនុញ្ញាតឲ្យរ៉ាស៊ូលុលឡោះហិសសឡាមក៏បានផ្ដាំផ្ញើដល់អ៊ុម័តរបស់លោកជាពិសេសសម្រាប់អ្នកដែលមានក្រុមគ្រួសារជាប្ដីជាប្រពន្ធគឺនៅប្រសាសន៍របស់លោកថាអោអ៊ីស្តោស៊ូប៊ីនីសាអ៊ីខៃរ៉ាជូអ្នកណែនាំដាស់តឿនរំលឹកទៅដល់ស្ត្រីភេទឲ្យបានល្អព្រោះដោយសារតាមរយៈការលើកតម្កើងនេះហើយដែលអ៊ីស្លាមកំណត់ឲ្យណែនាំរំលឹកដល់ស្ត្រីភេទដោយមិនធ្វើនៅអ្វីដែលជាប្រការមួយមិនស័ក្តិសមទេដូចគ្នាដែរក្នុងរូបភាពនៃការលើកតម្កើងស្ត្រីភេទគឺច្បាប់សាសនាអ៊ីស្លាមបានតម្រូវឲ្យបុរសជាប្តីរស់នៅជាមួយក្រុមគ្រួសារតាមរយៈនៃការធ្វើល្អទៅចំពោះគ្រួសាររបស់ខ្លួនអល់ឡោះបានបញ្ជាក់នៅក្នុងអល់កុរអានថាវ៉ាអាស៊ីរូហ៊ុនបិលម៉ារូហ្វហ្វអ៊ីនការីតូមូហ៊ុនហ្វអាសាអានតាក្រហូស៊ៃអានវ៉ាយ៉ាយ៉ាអល់ឡោះហ្វីហ៊ីខៃរ៉ានកាស៊ីរ៉ាមានន័យថាចូលពួកអ្នករួមរស់នៅឲ្យបានល្អនៅជាមួយគ្រួសាររបស់នេះរបស់ពួកអ្នកមានន័យថាលើជាមួយនឹងស្ត្រីនេះជួនកាលអ្វីដែលពួកអ្នកមិនពេញចិត្តឬក៏អ្វីដែលពួកអ្នកមិនពេញចិត្តវាអាចទៅជាប្រការមួយល្អសម្រាប់ពួកអ្នកទៅវិញទេហើយអល់ឡោះជាម្ចាស់ទ្រង់នឹងធ្វើឲ្យកើតមានប្រការល្អជាល្អល្អជាច្រើននៅក្នុងក្រុមគ្រួសារប្រសិនបើប្រតិបត្តិតាមអ្វីដែលអល់ឡោះបង្កប់ប្រាអញ្ចឹងចំណុចទាំងអមាលម៉ានេះបង្ហាញអំពីឧត្តមភាពរបស់ស្ត្រីភេទនៅក្នុងសាសនាអ៊ីស្លាមសុខថាស្ត្រីភេទតាគាត់មានសិទ្ធធ្វើអ្វីខ្លះតើទៅនឹងបញ្ហាសង្គមគឺគាត់អាចធ្វើការងារច្រើនដែលអាចស្មើមុខស្មើមាត់ជាមួយនឹងបរិសដែរដូចជាគាត់មានសិទ្ធស្មើគ្នាជាមួយនឹងបរិសចំពោះក្រឹតច្បាប់ផ្សេងផ្សេងដែលអ៊ីស្លាមបង្កប់ប្រើមានន័យថាបរិសកាតព្វកិច្ចធ្វើអ្វីគឺស្ត្រីត្រូវតែមានកាតព្វកិច្ចដូចគ្នាព្រោះច្បាប់ដែលអល់ឡោះកំណត់មកគឺស្មើភាពគ្នាចឹងមានន័យថាគាត់ក៏ទទួលនៅបទបញ្ជាពីអល់ឡោះជាម្ចាស់ដោយបរិសុទ្ធភេទក៏វាមានន័យថាគាត់ទទួលបានផលពីអល់ឡោះជាម្ចាស់ប្រសិនបើគាត់ប្រតិបត្តិតាមក្រឹតក្រមរបស់អល់ឡោះជាម្ចាស់ដោយបរិសុទ្ធដែរគឺគាត់ទទួលបានផលស្មើគ្នាហើយសិទ្ធិរបស់ស្ត្រីភេទផងដែរត្រូវបានសាសនាអ៊ីស្លាមឲ្យតម្លៃមិនមែនមានន័យថាមិនឲ្យតម្លៃដោយដែលពពុះមូស្រីគីនអារ៉ាប់មុននបីយើងមូហាម៉ាត់សាឡាមកាត់ជារ៉ាសូលនោះទេគឺឲ្យតម្លៃបើអ្នកបំពេញទៅលើសិទ្ធិរបស់ស្ត្រីគឺត្រូវទទួលខុសត្រូវចំពោះមុខច្បាប់អល់ឡោះហ៊ូស៊ុបហានតាឡាដូចគ្នាដែរស្ត្រីភេទគឺមានសិទ្ធិក្នុងការទទួលលើចំណេះដឹងមានន័យថាមានសិទ្ធិក្នុងការរៀនសូត្រ
បានកម្រិតកាន់តែខ្ពស់គឺកាន់តែប្រសើរពីព្រោះចំណេះដឹងគឺមិនមែនសម្រាប់តែបុរសភេទទេគឺសម្រាប់មនុស្សទាំងពីរភេទរ៉ាស៊ូលុល្លោះសុលឡាហ៍សាឡាមបានមានប្រសាសន៍ថាតលបុលអ៊ីលមហ្វារីដាតុនអាឡាគុលលីមូស្លីមមានន័យថាការស្វែងរកចំណេះដឹងគឺជាកាតព្វកិច្ចសម្រាប់មនុស្សនៅក្នុងប្រសាសន៍របស់រ៉ាស៊ូលុល្លោះសំដៅទៅលើមូស្លីមមនុស្សប្រុសប៉ុន្តែវាគ្របដណ្ដប់ទៅលើទាំងបុរសទាំងស្ត្រីមិនមែនមានន័យតែសម្រាប់តែមនុស្សប្រុសអញ្ចឹងស្ត្រីគឺទាមទារឲ្យមានការរៀនសូត្រឲ្យមានការស្វែងយល់ពុទ្ធិជាសិទ្ធិរបស់គាត់ក្នុងការទទួលបាននូវចំណេះដឹងក្នុងចំណោមសិទ្ធិរបស់ស្ត្រីផងដែរគឺគាត់មានសិទ្ធិក្នុងការគ្រប់គ្រងធម្មតាអ្វីដែលជាកម្មសិទ្ធិរបស់គាត់គឺគាត់ត្រូវតែមានសិទ្ធិក្នុងការគ្រប់គ្រងគាត់មានសិទ្ធិក្នុងការគ្រប់គ្រងគាត់មានសិទ្ធិក្នុងការចាយវាយគាត់មានសិទ្ធិក្នុងការប្រើប្រាស់អ្វីដែលជាកម្មសិទ្ធិរបស់គាត់គឺមិនត្រូវបានបិទសិទ្ធិទេនៅក្នុងសាសនាឥស្លាមគឺចាំបាច់ណាស់ដែលគាត់ត្រូវមានសិទ្ធិក្នុងការប្រើប្រាស់អ្វីដែលជាកម្មសិទ្ធិរបស់គាត់ដូចជាលុយកាក់ដូចជាសម្បត្តិផ្សេងៗដែលជាកម្មសិទ្ធិរបស់គាត់គឺគាត់មានសិទ្ធិក្នុងការសម្រេចក្នុងការប្រើប្រាស់ដូចគ្នាដែរសិទ្ធិរបស់ស្ត្រីក្នុងការជ្រើសរើសគ្រួសារជ្រើសរើសប្តីអញ្ចឹងមិនត្រូវបានចាប់បង្ខំនៅក្នុងសាសនាឥស្លាមគឺត្រូវតែមានការរីដមានការយល់ព្រមពីសម័យខ្លួនជាស្ត្រីជាមុនសិនបានការរៀបការនៅត្រូវបានអនុញ្ញាតអញ្ចឹងនេះគឺជាសិទ្ធិក្នុងការផ្ដល់ឲ្យទៅលើស្ត្រីភេទក្នុងការជ្រើសរើសតើតើនឹងបញ្ហាថាតើស្ត្រីភេទមានសារៈសំខាន់អ្វីនៅក្នុងសហគមន៍ជាពិសេសសហគមន៍ឥស្លាមឬក៏សហគមន៍ទាំងមូលសម្រាប់ការរស់រានមានជីវិតឬក៏សម្រាប់ការរីកចម្រើននៅក្នុងសហគមន៍របស់គាត់តើគាត់មានទូននីតិសំខាន់ឬក៏អត់ស្ត្រីភេទគេចាត់ទុកថាស្ត្រីភេទគឺជាចលករមួយយ៉ាងសំខាន់យ៉ាងធំក្នុងការដឹកនាំឲ្យសហគមន៍មួយរីកចម្រើនគឺអាស្រ័យទៅលើស្ត្រីភេទនេះគឺមួយផ្នែកធំផងដែរហើយយើងឃើញថាស្ថានភាពនៅពេលបច្ចុប្បន្នដែលពិភពលោកទាំងមូលគឺត្រូវការសមាសភាពនេះផងដែរហើយយើងឃើញថាអាល់ហាំឌូលីលាស្ត្រីភេទដែលជាពិសេសស្ត្រីភេទអ្នកមូស្លីមរបស់យើងគឺលេចធ្លោនៅក្នុងសហគមន៍ក៏ច្រើនស្ថាប័នក៏ច្រើនមុខជំនាញព្រោះដោយសារតាមរយៈនៃការទទួលបាននូវចំណេះដឹងគឺគាត់អាចលូកចូលទៅក្នុងសង្គមមិនមែនមានន័យត្រឹមថាសម័យយើងនេះទេគឺតាំងពីសម័យនប៊ីយើងមូហាម៉ាឌុនសុលឡាឡោះសាឡាមមកម្លេះគឺស្ត្រីគឺមានតួនាទីក្នុងការធ្វើឲ្យសហគមន៍មួយរីកចម្រើនក៏គាត់ចូលរួមចេះមិនមែនមានន័យថាតួនាទីនៃការគ្រប់គ្រងសហគមន៍វាសុទ្ធតែជាបុរសអត់ទេស្ត្រីក៏មានផ្នែកមួយសម្រាប់ក្នុងការចូលរួមផងដែរពោលវាមានសារៈសំខាន់ហើយដែលជាពិសេសពេលបច្ចុប្បន្ននេះគឺគេត្រូវការសមាសភាពទាំងពីរនឹងឯងនៅក្នុងការងារសំខាន់ក្នុងការធ្វើឲ្យសហគមន៍រីកចម្រើនតាមរយៈតួនាទីរបស់ស្ត្រីគឺទី1គឺតើតួនឹងបញ្ហាការអប់រំចឹងការអប់រំនេះស្ត្រីពេលណាដែលគាត់ទទួលបានចំណេះដឹងគឺគាត់អាចចែករំលែកចំណេះដឹងរបស់គាត់គឺផ្ដើមចេញពីគ្រួសាររបស់គាត់អញ្ចឹងបានជាយើងសង្កេតឃើញថាកាលណានៅក្នុងក្រុមគ្រួសារមានម្ដាយជាស្ត្រីភេទជាអ្នកដែលមានចំណេះដឹងខ្ពង់ខ្ពស់កូនរបស់គាត់ក៏អាចជាការទទួលបាននូវចំណេះដឹងពីម្ដាយរបស់គេដែរហើយត
្រឹស្ដីនេះគឺមិនមែនសម្រាប់តែអ្នកមូស្លីមនេះគឺជាទូទៅថាសាលារៀនគឺជាផ្នែកមួយនៃការបណ្ដុះបណ្ដាលកូនចៅរបស់យើងក៏ប៉ុន្តែម្ដាយរបស់ពួកគេម្ដាយរបស់ក្មេងៗនៅផ្ទះនេះគឺជាសាលារៀនទី1ដែលសំខាន់បំផុតព្រោះកូនចៅដែលរស់នៅក្នុងក្រុមគ្រួសារនេះវាច្រើនវាមកច្រើនមកជាងរស់នៅជាមួយនឹងសាលាដែលមានពេលវេលាខ្លីចឹងស្ត្រីមានតួនាទីសំខាន់ណាស់ក្នុងការអប់រំកូនរបស់គាត់ព្រោះពេលខ្លះសាលាជាផ្នែកមួយដ៏តូចពេលវេលាខ្លីប៉ុន្តែនៅផ្ទះពេលខ្លះកូនចៅជាអ្នកដែលទទួលបានចំណេះដឹងច្រើនជាងសាលាតាមរយៈម្ដាយរបស់គេដែលជាអ្នកបានទទួលនូវចំណេះដឹងហើយជាអ្នកដែលចូលរួមក្នុងការអប់រំកូនកែសម្រួលកូនរបស់គាត់ហ្នឹងដូចគ្នាដែរតួនាទីរបស់ស្ត្រីនៅក្នុងសហគមន៍ដែលចំណុចសំខាន់មួយទៀតនោះក្រោយពីការអប់រំទៅលើកូនចៅរបស់គាត់នោះគឺតាក់ទងនឹងបញ្ហាតួនាទីរបស់ស្ត្រីនៅក្នុងវិជ្ជាពេទ្យសម្រាប់ជាបាលសម្រាប់ជួយសហគមន៍ជួយសង្គមគឺសំខាន់ណាស់ហើយដែលសូមនិយាយជាលក្ខណៈពិសេសថាបើយើងគិតពីស្ត្រីភេទដែលជាពេទ្យសម្រាប់ជាបាលស្ត្រីភេទដូចគ្នានៅក្នុងច្បាប់សាសនាអ៊ីស្លាមឬក៏ក្នុងនាមជាអ្នកដែលមានជំនឿចំពោះអល់ឡោះជាម្ចាស់គឺសំខាន់ជាងអ្វីៗទាំងអស់ដែលយើងមិនអាចខ្វះបានទេពីព្រោះយើងដឹងហើយថាស្ត្រីភេទពេលដែលគាត់ត្រូវការសម្រាលកូនពេលដែលគាត់ត្រូវការពិនិត្យរោគស្ត្រីរបស់គ្នាគាត់គឺទាមទារឲ្យពេទ្យជាស្ត្រីប្រសិនបើបរោះពេទ្យជាបរោះជាងវាប៉ះពាល់ទៅនឹងបញ្ហាកេរខ្មាស់អោរត់អញ្ចឹងចំណុចនេះគឺចំណុចមួយដែលសំខាន់ដែលទាមទារឲ្យស្ត្រីភេទជាអ្នកមូស្លីមដែលយើងនិយាយជាលក្ខណៈពិសេសគឺត្រូវការស្វែងយល់អំពីបញ្ហាឬក៏រៀនសូត្រឲ្យបានច្រើនទាក់ទងនឹងបញ្ហាពេទ្យនេះពួកដើម្បីអីដើម្បីព្យាបាលឬក៏ដើម្បីពិភាក្សាជុំវិញបញ្ហាជំងឺរបស់ស្ត្រីភេទអ៊ីស្លាមដូចគ្នាដែលជាពិសេសគឺពេលសម្រាលនេះតែម្ដងអញ្ចឹងតួនាទីរបស់ស្ត្រីដែលទាក់ទងនឹងបញ្ហាពេទ្យនេះគឺដែលយើងអាចឲ្យតម្លៃថាគឺមានលក្ខណៈខ្ពស់ណាស់ដែលចាំបាច់ណាស់ដែលត្រូវតែមាននេះត្រូវតែមានហើយយើងទទួលស្គាល់ទាំងអស់គ្នាក្នុងនាមយើងជាគ្រួសារអ្នកដែលមានជំនឿចំពោះអល់ឡោះជាម្ចាស់ពេលដែលគ្រួសាររបស់ខ្លួនត្រូវការសម្រាលគឺយើងតែងតែទៅរកពេទ្យស្ត្រីពួកគាត់គេហៅថាគេខ្មាស់របស់ស្ត្រីគឺគេត្រូវការរក្សាខ្លាំងជាងបរោះតែបើក្នុងករណីវាចាំបាច់ហើយវាអត់មានស្ត្រីភេទជាពេទ្យដើម្បីតេតទៅនឹងជំងឺនោះទេអានឹងយើងមិនដឹងធ្វើម៉េចទេជាងកន្លែងនេះបើសិនជាយើងអាចដោះស្រាយបានគឺយើងអាចកាត់បន្ថយនៅបបកម្មមួយដែលបានកើតឡើងក្នុងពេលដែលតកតូននឹងបញ្ហាការព្យាបាលទៅលើស្ត្រីភេទនេះឯងចំណុចមួយទៀតដែលយើងមិនអាចរំលងបានដែរនោះគឺស្ត្រីភេទអាចចូលរួមក្នុងជីវភាពនយោបាយពីព្រោះកាលណាភូមិស្រុកសហគមន៍មួយប្រកបដោយសុវត្ថិភាពតាមរយៈនៃការចូលរួមផ្ដល់យោបល់ចូលរួមតាមរយៈចំណេះដឹងដែលគាត់មានដើម្បីឲ្យប្រទេសជាតិឬក៏ភូមិស្រុកមួយពោពេញទៅដោយសុខសន្តិភាពនេះជាការចាំបាច់អញ្ចឹងតាមរយៈនយោបាយនេះគឺស្ត្រីអាចចូលរួមបានមិនមានអ្វីមកខុសទេឲ្យតែយើងរក្សាបានទៅតាមក្បួនច្បាប់នៃសាសនាអ៊ីស្លាមជុំវិញបញ្ហាសម្លៀកបំពាក់ជុំវិញបញ្ហាទំនាក់ទំនងជាមួយនឹងអ្នកផ្សេងក្នុងពេលដែលការងាររបស់យើងអានេះគឺមិនមានអីជាបញ្ហាកំហុសទេហើយមិនអាចខានបានទេការងារនេះព្រោះដើម្បីសេចក្តីសុខរបស់ក្រុមគ្រួសាររបស់សហគមន៍របស់ប្រទេសជាតិរបស់ខ្លួនអញ្ចឹងប្រសិនបើគាត់មានលទ្ធភាពក្នុងការចូលរួមក្នុងឆាកនយោបាយគឺគាត់ចាំបាច់ណាចាំបាច់ដែលគាត់ត្រូវតែផ្ដោះប្ដូរដែលគាត់ត្រូវតែផ្ដល់ជាគំនិត
ដើម្បីសេចក្តីសុខដើម្បីសុខសន្តិភាពសម្រាប់ក្រុមគ្រួសាររបស់គាត់ក៏ដូចជាប្រទេសជាតិទាំងមូលនៃប្រទេសជាតិទាំងមូលអញ្ចឹងទាំងអស់នេះអ្វីដែលយើងបានលើកឡើងក្នុងនៃយានាសិហត្ថនេះគឺយើងសង្កេតឃើញថាស្ត្រីភេទគឺមានតួនាទីសំខាន់ក្នុងសហគមន៍ផងហើយក៏មានតួនាទីសំខាន់ក្នុងក្រុមគ្រួសាររបស់គាត់ផងដែរដែលយើងមិនអាចអត់ពីសមាជិកភាពស្ត្រីភេទបាននោះទេដូច្នេះជាការដាស់តឿនរំលឹកគឺសូមឲ្យពលរដ្ឋអ៊ីស្លាមដែលជាស្ត្រីភេទគឺយើងត្រូវប្រឹងប្រែងការងារណាដែលតាក់ទងនឹងបញ្ហាដែលយើងអាចជួយទៅបានក្នុងសហគមន៍ដើម្បីឲ្យសហគមន៍របស់យើងរីកចម្រើនដើម្បីឲ្យប្រទេសជាតិរបស់យើងបានសុខសន្តិភាពគឺយើងអាចធ្វើយើងអាចចូលរួមលះបង់ដើម្បីសុខសន្តិភាពដើម្បីសេចក្តីសុខទាំងអស់គ្នា هذا وصلى النبي جنا محمد وعلى اله وصحبه اجمعين السلام عليكم ورحمه الله تعالى وبركاته